บ่าอรคุณบ่าวๆบ่าอาจជួយមើលបាននៅប្រភេទត្រកូលណូតដប់លឹះនិងត្រកូលណូតបាទថ្ងៃនេះម៉ៃនិតក៏មកលើកបង្ហាញជូនមួយម៉ូតក៏ដូចបងៗនៅតាមខេត្តហើយក៏ដូចតេជជនទាំងអស់ដែលតែជួយបាទជួយមើលនៅហាងផ្ទាល់បាទសម្រាប់តម្លៃបាទបងៗអាចសាកសួរបានមកណូតដប់លឹះ 5G ដែលអាចប្រើការប្រើប្រាស់បានច្រើនដូចជា app ដូចជាការលេងហ្គេមផ្សេងៗហើយការបកប្រែបាទជាភាសាដែលយើងអាចប្រើបិចបកប្រែបានបាទជាមួយទៅនឹងកម្លាំងថ្មនិងម៉ាស៊ីនបាទនេះគឺប្រភេទ node.5G បាទ node.5G2នេះធូរថ្លៃទេបាទ400ដល់420ទេបាទសម្រាប់ស្អាតនឹងសើហើយបងៗកុំភ្លេចបាទធ្វើការ ແລະមានអេក្រង់ធំបាទ6អ៊ីនច៥បាទនឹងមានកាមេរ៉ាដល់តែ3គ្រាប់គឺជាកាមេរ៉ាច្បាស់ហើយក៏មានថ្មបួនពាន់300មីលីអេមពែរដែរសម្រាប់ណូតដប់ផ្លឹស 5G បាទហើយក៏មានប្រភេទបាទណូតដប់ផ្លឹសបាទពណ៌សដែលផ្ដល់ជូនបងតា420មកហើយតា420 50ដុល្លារសម្រាប់ផលិតផលស្ទើរក្រេត B បាទស្ទើរតិចតិចទេហើយសម្រាប់A ដាច់បាទបាទន័យថា A ដាច់ក្រេត A ស្អាតតែម្ដងបាទកៅសិបប្រាំបួនចុចកៅសិបប្រាំបួនដែលជាផលិតផលបាទសំណុំស៊ីនសបកទូស្អាតជាមួយនឹងកម្លាំងម៉ាស៊ីននិងកម្លាំងថ្មបាទនៅស្អាត100%ក៏ មានការបញ្ចុះតម្លៃបន្ថែមដែរបងប្អូនណាបាទមានការបញ្ចុះតម្លៃបន្ថែមមកផ្ដល់ជូនបងប្អូនបាទត្រឹមតែបាទ460ដល់490កែបាទ460ដល់490កែអញ្ចឹងក៏អរគុណច្រើនសម្រាប់បងប្អូនដែលជឿមកជឿហើយជឿមកមើលប្រភេទបាទ Note10+ឬក៏គេហៅថា Note 10+5G ហើយប្រភេទនេះក៏មានបិចបកប្រែថ្ម4300mAh ប្រភេទអេក្រង់6.8អ៊ីនបាទរូសរីសូលូសិនច្បាស់ហើយក៏ប្រភេទនេះគឺមាន 5G ហើយមានស្កេនកម្រិតដៃនៅកញ្ចក់អេក្រង់បាទហើយម៉ាស៊ីនវាគឺអស់ហើយបងប្អូនបាទ memory 2 16G RAM 2 16G memory 256 ឯណោះអញ្ចឹងแฟนទាំងអស់ដែលស្រឡាញ់បាទ Note 10+ 5G បាទក៏អាចសាកសួរបានដែរជាមួយនឹងតម្លៃដែលផ្ដល់ជូនបងប្អូនតា420 450 ដែលជាផលិតផលក្រេត B បាទហើយក៏អាចអញ្ជើញមកមើលផលិតផលក្រេត A ដែលអាចទទួលការគ្រប់គ្រងខ្លាំងបាននៅលើទីផ្សារត្រឹមតែ 460 ដល់ 490 កែបាទ460 ដល់ 490នេះគឺមិនធម្មតាទេបងប្អូនបាទគឺតម្លៃទៅនេះឲ្យបងប្អូនថាល្អខ្លាំងលឿនហើយជាពិសេសទំនើបមែនតើបាទបិទវាគ្រាន់តែយើងដាក់នៅបាទនៅអក្សរនៅឬក៏នៅតិចធម្មតាគឺវាបកប្រែជាភាសាយើងតែម្ដង អញ្ចឹងបងប្អូនបាច់ពិបាកមើលទេបាទអាចថតហើយខ្ញុំចុចទៅវាបកប្រែជាភាសាយើងដែលផ្ដល់នូវភាពងាយស្រួលសម្រាប់បងប្អូនដែលដើរលេងកំសាន្តបាទនៅស្រុកគេត្រូវការណូតឬក៏បងបងបាទដែលជួយចិត្តរត់បាទផាសអាប់ឬក៏គេហៅថាចង់បានថ្មធំអេក្រង់ធំបាទស្រួលចាប់ម៉ូយបាទបងប្អូនផេនដាគេហៅថាពួកប្រើអេបបាទអេបហ្នឹងគឺមានច្រើនក្រុមហ៊ុនមែនតើឥឡូវនេះ អញ្ចឹងបងប្អូន Note 10+ 5G និង Note 10+ 5G ក៏អាចអញ្ជើញមកមើលបានដែរបាទអាទូចគឺ 400 420គឺស្អាតតែម្ដងបាទសម្រាប់អាធំបាទផ្លឹសបាទផ្ដល់ជូនដល់420ដល់450ក្រេត B តែមិនស្ទើរខ្លាំងទេតិចតិចទេហើយក៏មានកាដូថែមជូនបាទម៉ាសេតមានឆ្នាំមានកាសមានស្រោមមានស្គ្រីនបាទនឹង ពី 56 និង 512 ដែរបាទអញ្ចឹងបងប្អូនកុំភ្លេចជួយแชร์ផងដើម្បីទទួលបានតម្លៃល្អនិងប្រម៉ូសិនមិនថាបាទអញ្ចឹងអរគុណបាទជួបគ្នាបាទនៅវីដេអូបន្ត